Xu sẽ đây nè đó này ngày nay ở EQ này nòm bị connector sầm rạp chiêng đa to solar nè đó này khơi bật đèn solar chỉ chán cứ hàng cào nó cứ miềnបែបនេះគឺមាន connector ញីមួយហើយ connector ឈ្មោះមួយ EQ មានលក់អីហើយអ្នកទាំងអស់គ្នាអាចរកតាក់ទង EQ បានហើយនេះគឺយើងអានេះក្បាលខាងក្នុងក្បាល connector ខាងក្នុងដែលយើងដាក់ខ្សែទៅគៀបទៅហើយបន្ទាប់មកនេះយើងដាក់ចូលនៅក្នុងអានេះហើយអានេះគៀបមួយទៀតគឺខាង female នេះគេគៀបហើយយើងដាក់ចូលមកក្នុងអានេះមកអូខេមានអ្នកទាំងអស់នេះអាចតាក់ទងបានហើយយើងមានក្នុងស្រុកច្រើនមែនតើច្រើនកេះអាចតាក់ទងទិញបានប៉ុណ្ណឹងចុះបាយបាយ